សូមព្រះជាម្ចាស់បានប្រកបដោយព្រះពរគឺស្នៃលើពិភពលោកទាំងមូលដែលបានប្រទានឱកាសឲ្យទូបង្គំបានផ្ដល់អាហារដល់ប្រែតត្រីនៅយប់នេះជាយប់ទី 6 ដើម្បីឲ្យញាតិកាទាំង 7 សន្តានប្រមូលចំនួនរបស់ទូបង្គំផងដែរឲ្យគាត់បានបរិភោគក្នុងសាសនាព្រះកោណៈគុណូបរិស័ទដើម្បីកុំឲ្យគាត់ឃ្លានដើម្បីឲ្យគាត់មានឱកាសបានត្រឡប់ទៅចាប់ជាតិជាមនុស្សវិញ ក្នុងនាមព្រះយេស៊ូវអាមែនសាធរៈធុរៈសារៈធុរៈសារៈធុរៈ